នៅពេលដែលគេនិយាយពីភាសាគឺសំដៅដល់ការសន្មតយកសញ្ញាណនៃពាក្យនានាជាឧបករណ៍នៃការធ្វើទំនាក់ទំនងនៅក្នុងសង្គមមនុស្សហើយដែលឧបករណ៍ទាំងនេះអនុញ្ញាតឲ្យគេបង្កើតបានជាប្រព័ន្ធនៃវាក្យសព្ទពិសេសនិងជាក់លាក់សម្រាប់ជាតិសាសន៍នីមួយៗ Ce langage peut être davantage divisé ou spécialisé dans les domaines spécifiques tels que l'économie, la médecine, les sciences ou encore et surtout le droit auquel nous allons porter notre attention pour la chronique d'aujourd'hui. ប៉ុន្តែថាភាសាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងច្បាប់ដោយសារតែច្បាប់ប្រើប្រាស់ភាសាដែលជាសំណុំនៃវាក្យសព្ទជាមធ្យោបាយដើម្បីកំណត់ពីវិធានគតិយុត្ត Autrement dit, si le droit peut être défini comme un ensemble des règles régissant la vie en société et sanctionné par la puissance publique, c'est grâce aux mots dans le langage que le droit peut faire valoir les modes de pensée, les valeurs et surtout les règles juridiques. ដោយនេះអត្ថិភាពនៃភាសាសម្រាប់វិស័យច្បាប់ពិតជាមានសារៈសំខាន់ទាំងក្នុងការផ្សព្វផ្សាយនៅវិធាននិងបទដ្ឋានគតិយុត្តនិងពិសេសនៅក្នុងការបកស្រាយនិងអនុវត្តច្បាប់ Parce que chaque terme est porteur de sens et a des conséquences sur le système juridique national. បើទោះជាភាសាច្បាប់មានចំណងតាក់ទងជិតស្និទ្ធជាមួយនឹងភាសាសាមញ្ញតែយើងអាចនិយាយបានថាចំណងតាក់ទងនេះស្ថិតនៅក្នុងកម្រិតមួយប៉ុណ្ណោះព្រោះយើងអាចសង្កេតឃើញថាភាសាច្បាប់បានពីសំណុំនៃវាក្យសព្ទដែលបានចងក្រងជាប្រព័ន្ធពិសេសសម្រាប់តែវិស័យច្បាប់ Parce que comme le droit a vocation à s'appliquer à tout individu, on pourrait légitimement supposer que les termes utilisés dans les règles de droit soient compréhensibles par tous, alors qu'en réalité, c'est tout à fait différent. គម្លាតរវាងភាសាច្បាប់និងភាសាសាមញ្ញធម្មតាគឺដោយសារថាភាសាសាមញ្ញធម្មតាមិនមានលក្ខណៈជាក់លាក់សម្រាប់កំណត់នៃដល់វិធានច្បាប់នានាឲ្យបានប្រកប ហើយបើទោះជាពាក្យខ្លះត្រូវបានគេទាញចេញអំពីភាសាសាមញ្ញក្តីតែពាក្យនោះក៏ត្រូវមានការកំណត់ន័យដោយច្បាប់ជាមុនសិនមុននឹងអាចប្រើសម្រាប់បង្កើតជាវិធានច្បាប់ដាក់ឲ្យគោរព Par exemple, le mot bien en khmer est compris dans le langage courant tant en français qu'en khmer comme les biens qui sont visiblement les choses corporelles appropriées telles que la maison, le terrain, la voiture, les bijoux et d'autres effets personnels, alors qu'en droit français comme en droit cambodgien, les biens peuvent comprendre non seulement les biens corporels, mais aussi les biens incorporels tels que les actions et les droits de la propriété intellectuelle. ដូចគ្នានេះដែរចំពោះពាក្យថាបេតិកភណ្ឌនៅក្នុងភាសាសាមញ្ញសំដៅដល់ទ្រព្យសម្បត្តិឬក៏ជាកេរមរតកដែលសុទ្ធសឹងតែជាទ្រព្យសកម្មរបស់បុគ្គលម្នាក់មានប៉ុណ្ណោះចំណែកឯក្នុងភាសាច្បាប់ពាក្យបេតិកភណ្ឌនេះរួមបញ្ចូលថែមទាំងទ្រព្យអកម្មថែមទៀតដែលជាបំណុលរបស់បុគ្គលនោះជំពាក់គេ D'ailleurs, certains termes ne sont que la fiction juridique ou de pure création par le langage du droit, tels que la personne morale, nité bokul, prestation, tadvakaluk, droit réel, sit prasya, rue sit pondak, droit personnel, sit bokul, etc., qui ne sont compris que par les juristes. ដោយនេះវាក្យសព្ទគតិយុត្តនីមួយៗមានអត្ថន័យជាក់លាក់ពិសេសដែលការប្រើប្រាស់មានភាពស្មុគស្មាញនិងទាមទារនូវចំណេះដឹងបច្ចេកទេសច្បាប់ហើយចំណេះដឹងបច្ចេកទេសនេះទៀតសោតទាល់តែជាអ្នកជំនាញដែលបានសិក្សាវិស័យនេះពោលគឺអ្នកច្បាប់ទើបអាចមានសមត្ថភាពនៅក្នុងការប្រើប្រាស់ភាសានេះបានត្រឹមត្រូវ Et d'ailleurs, pour aller un peu plus loin dans notre analyse, la complexité du droit et l'ampleur de la législation et des règles est aujourd'hui devenue telle que si le profane, c'est-à-dire les non-juristes, se heurte à une réelle barrière technique face au langage juridique, le juriste lui-même se heurte à son volume et à son extension. ព្រោះនាពេលបច្ចុប្បន្នទន្ទឹមនឹងការរីកធំធាត់នៃវិស័យច្បាប់ដែលកាន់តែសម្បូរបែបនិងមានច្រើនផ្នែកបែងចែកជាច្រើនវិស័យការយល់ដឹងពីវាក្យសព្ទច្បាប់ទាំងមូលកាន់តែមានការលំបាកចំពោះអ្នកច្បាប់រហូតដល់តម្រូវឲ្យអ្នកច្បាប់ចាប់យកនៅជំនាញច្បាប់នៅក្នុងវិស័យឬក៏សាខាណាមួយនៃច្បាប់ក្រោយពីបញ្ចប់ថ្នាក់បរិញ្ញាបត្រដូចជាជំនាញខាងនីតិក្រុមហ៊ុននីតិសារពពន្ធនីតិព្រហ្មទណ្ឌធុរកិច្ចនីតិបច្ចេកវិទ្យាជាដើមឡើយ Il est donc indéniable que le langage juridique dans son ensemble n'est pas nécessairement bien ou pleinement compris par un juriste dans un domaine juridique particulier, et il est d'autant plus vrai pour monsieur et madame tout le monde.
ភាពដាច់ដោយឡែកនៃភាសាច្បាប់ពីភាសាសាមញ្ញឬពីភាសានៃវិស័យដទៃក៏ដោយសារតែភាសាច្បាប់មានតួនាទីចម្បងនៅក្នុងការកំណត់ពីវិធានបទដ្ឋានដែលជាមូលដ្ឋានច្បាប់និងយុត្តិធម៌នៅក្នុងប្រព័ន្ធច្បាប់នៃសង្គមជាតិនីមួយៗបើយោងតាមលោក Hankerson ដែលជាអ្នកប្រាជ្ញច្បាប់សញ្ជាតិអូទ្រីសនិងអាមេរិកាំងនៅចុងសតវត្សទី19និងដែលជាស្ថាបនិកដ៏ល្បីនៃទ្រឹស្ដីនីតិវិជ្ជមានធ្លាប់បានលើកឡើងថាភាសាច្បាប់មានតួនាទីជាចម្បងគឺបង្កើតនៅវិធានបទដ្ឋានសម្រាប់ឲ្យចៅក្រមគោរពតាមនិងជាបន្តបន្ទាប់គឺបង្កើតនៅសិទ្ធិនិងកាតព្វកិច្ចសម្រាប់បុគ្គលគ្រប់រូបDans un sens plus large, selon John Ostend, philosophe anglais et théoricien des actes de langage du début du XXe siècle, le langage juridique englobe non seulement les termes formulés dans les règles et normes juridiques, mais également les termes juridiques et le discours juridique utilisés par les individus pour s'engager à faire une action forcée ou non, dirigée par les règles juridiques.ឧទាហរណ៍ដូចជាក្នុងការសរសេរកិច្ចសន្យានានាដែលទាមទារការពិចារណានៅក្នុងការប្រើប្រាស់ពាក្យបច្ចេកទេសនីមួយៗនៅក្នុងភាសាច្បាប់ដោយប្រយ័ត្នប្រយែងព្រោះការប្រើប្រាស់មិនត្រឹមត្រូវអាចនាំដល់ការបកស្រាយផ្សេងពីឆន្ទៈនៃភាគីកិច្ចសន្យានិងអាចនាំឲ្យមានជម្លោះកើតឡើងDonc, dans ce contexte, le langage juridique a pour fonction de déterminer la situation juridique pour les relations entre les parties au contrat, car la précision des termes juridiques permet aux parties d'employer un terme sans en expliquer sa portée, sa signification et parfois même son contexte. យើងអាចលើកជាឧទាហរណ៍បាននៅក្នុងកិច្ចសន្យាជួលមានកិច្ចធានា en français contrat de bail avec cautionnement ដែលធ្វើឡើងរវាងលោកកជាកម្មសិទ្ធិករនៃអចលនវត្ថុកម្មវត្ថុនៃកិច្ចសន្យាជួលនិងអ្នកជួលលោកខហើយដែលក្នុងនោះក៏មានកិច្ចសន្យាធានារបស់លោកកចំពោះលោកកលើកាតព្វកិច្ចរបស់លោកខក្នុងសមត្ថកម្មនេះបើទោះជាកិច្ចសន្យាជួលមិនមានចែងអំពីកាតព្វកិច្ចរបស់លោកគោក្តីក៏លោកគោមានទំនួលខុសត្រូវតាមលក្ខខណ្ឌនៃវិធានគតិយុត្តស្តីពីកាតព្វកិច្ចនៃអ្នកធានាដែលមានចែងនៅក្នុងមាត្រា903និងបន្តបន្ទាប់នៃក្រមរដ្ឋប្រវេណីកម្ពុជាបច្ចុប្បន្នMais en somme, quelle que soit la perception sur les fonctions du langage juridique, décrire le droit, établir des normes, créer des obligations, le langage juridique a un caractère unificateur et propre au système juridique. បានសេចក្តីថារដ្ឋនីមួយៗមានច្បាប់និងភាសាច្បាប់របស់ខ្លួនដើម្បីចែងពីច្បាប់នោះភាសាច្បាប់ព្រមទាំងភាសាសាមញ្ញដែលបានប្រើប្រាស់សម្រាប់ចែងច្បាប់និងសរសេរកិច្ចសន្យានានាអាចឲ្យគេយល់បានដរាបណាភាសាច្បាប់និងភាសាសាមញ្ញនោះជាភាសានៃប្រព័ន្ធច្បាប់ជាតិនោះ Autrement dit, l'existence d'un langage juridique reflète l'unité du droit comme spécificité culturelle du système juridique qui l'a produit et l'enrichit constamment. បើទោះជាមានពេលខ្លះវិធានឬបទដ្ឋានគតិយុត្តមួយចំនួនជាកម្ចីពីប្រព័ន្ធច្បាប់បរទេសក៏វិធានទាំងនោះត្រូវឆ្លងកាត់ដំណាក់កាលនៃសមាហរណកម្មការផ្សព្វផ្សាយការបកស្រាយការអនុវត្តនិងអភិវឌ្ឍនៃភាសានៃប្រព័ន្ធច្បាប់ជាតិទើបវិធានឬបទដ្ឋានទាំងនោះអាចមានជីវិតរស់រវើកនៅក្នុងប្រព័ន្ធច្បាប់នោះបានIl est donc évident que l'étudiant cambodgien qui poursuit ses études en droit français se heurtera à une double barrière, celle de la langue française et celle de la langue juridique. Et par la suite, les enseignements acquis en langue française, malgré la similarité dans la signification de certaines règles en droit cambodgien, doivent être confrontés au système juridique cambodgien en langue khmer avant d'être utiles pour lui dans la compréhension du droit cambodgien. ជារួមបើទោះជាភាសាច្បាប់មានប្រភពមួយផ្នែកពីភាសាសាមញ្ញហើយក៏កំពុងតែនៅបន្តមានទំនាក់ទំនងចាំបាច់នេះក្តីក៏គេគួរយល់ថាភាសាច្បាប់ជាភាសាបច្ចេកទេសដោយឡែកដែលឆ្លុះបញ្ចាំងពីលក្ខណៈពិសេសនៃវប្បធម៌និងប្រព័ន្ធគតិយុត្តនីមួយៗ Notons également que ce langage juridique comporte des subdivisions qui sont autant multiples que les domaines juridiques existants et à venirហើយដោយសារតែច្បាប់ជាសំណុំវិធានគតិយុត្តដែលចងជាប្រព័ន្ធភាសាច្បាប់ដើរតួនាទីដ៏សំខាន់នៅក្នុងការបង្រួបបង្រួមនិងរឹតចំណងនេះដែលជាលក្ខខណ្ឌចាំបាច់នៅក្នុងការលើកស្ទួយលក្ខខណ្ឌជីវិតការរីកធំធាត់ចីរភាពនិងវឌ្ឍនភាពនៃប្រព័ន្ធច្បាប់ជាតិទាំងមូល